ចានៅក្នុងខេត្តកំពង់ស្ពឺអ្នកដែលលូទឹកអំពៅម្នាក់ចានៅក្នុងផ្សារកំពង់ស្ពឺនេះគឺបានឈ្នះរង្វាន់100លានរៀលចាប់ពីតែបៃតងអ៊ីជីតាន់ចាស្ត្រីម្នាក់ដែលមានមុខរបរគឺជាអ្នកលក់ទឹកអំពៅចានៅបេនឡានផ្សារកំពង់ស្ពឺគឺមានសំណាងបានឈ្នះរង្វាន់ធំចានៅទឹកប្រាក់ចំនួន100លានរៀលពីតែបេតុងអ៊ីជីតាន់ហើយសម្រាប់ស្ត្រីដែលមានសំណាងខាងលើនេះដែរចាគាត់មានឈ្មោះខាត់ចាន់នារីអាយុ31ឆ្នាំហើយស្នាក់នៅក្នុងភូមិពាណិជ្ជកម្មក្នុងសង្កាត់រកាធំក្រុងច្បារមនខេត្តកំពង់ស្ពឺថ្លែងប្រាប់ក្រុមការងារគឺដែលបានចោះប្រកលរង្វាន់ធំចាស់ទៅដល់រំលើឋានចាស់ដែលស្ថិតនៅក្នុងភូមិសាស្ត្រខាងលើនេះដែរចាស់អ្នកនាងខាត់ចាន់នារីនោះគឺបានរៀបរាប់ប្រាប់ឲ្យដឹងដែរថាបើទោះបីចាស់អ្នកនាងជាអ្នកលក់ទឹកអំពៅចាស់ប៉ុន្តែជាទម្លាប់នោះគឺអ្នកនាងតែងតែចូលចិត្តទទួលទានតែបៃតងអ៊ីជីតាន់ចាស់គឺជាប់ជាប្រចាំព្រោះតែមានរសជាតិឆ្ងាញ់ហើយដែលឡែកកាលពីចុងសប្តាហ៍កន្លងទៅគឺបន្ទាប់ពីលក់ទឹកអំពៅចាឲ្យអតិថិជននោះចាលក់ឲ្យអតិថិជនចារបស់ខ្លួនចារួចនោះអ្នកនាងក៏បានទិញតែបៃតងអ៊ីជីតាន់ចារសជាតិតែក្រូចឆ្មារទឹកឃ្មុំចាពីអ្នកលក់ដែលជាដេប៉ូចែកចាយបន្តចានៅក្នុងខេត្តគឺផ្សារកំពង់ឆ្នាំងនោះគឺទទួលទានហើយលុះពេលដែរចាពេលដែលគាត់មួគម្របដបនោះក៏ស្រាប់តែឃើញរង្វាន់ដាក់ថា100លានរៀលចានៅក្នុងគម្របដបតែម្ដងចាភ្លាមៗនោះដែរចាអ្នកនាងគឺពិតជាមានអារម្មណ៍ថារំភើបខ្លាំងហើយក៏បានស្រែកប្រាប់អ្នកដែរនៅក្បែរចាមកចោមរោមមើលចារួមជាមួយនឹងទូរស័ព្ទជូនដំណឹងចាទៅដល់ក្រុមហ៊ុនទៅតាមរយៈទូរស័ព្ទដែលមានស្រាប់ចានៅនឹងគម្របដបហើយអ្នកនាងក៏បានបញ្ជាក់ទាំងអារម្មណ៍រំភើបចានឹងរំជួលទៀតថាចាប់តាំងពីមុនមកគឺអ្នកនាងមិនធ្លាប់គិតថានឹងអាចមានលុយច្រើនសន្ធឹកសន្ធាប់ចាដូចនេះទេប៉ុន្តែនៅពេលនេះគឺតែបៃតងអ៊ីជីតានោះគឺបានធ្វើឲ្យជីវិតចានឹងក្រុមគ្រួសាររបស់អ្នកនាងចាគឺមានភាពល្អប្រសើរឡើងហើយក្រោយពីទទួលបានរង្វាន់លុយធំចាចំនួន100លានរៀលចាអ្នកនាងនឹងយកមួយចំនួនទៅសង់ផ្ទះគឺសម្រាប់ស្នាក់នៅឲ្យបានសមរម្យហើយក៏ទុកមួយចំណែកទៀតចាប់ពង្រីកមុខរបរបន្ថែមដើម្បីទ្រទ្រង់ជីវភាពទៅថ្ងៃអនាគតហើយក៏គួរបញ្ជាក់ផងដែរថាសម្រាប់រដូវកាលទី3ចាប់ឆ្នាំ2019នេះគឺក្រុមហ៊ុនតែបៃតងអ៊ីជីតាន់បានបង្កើតរង្វាន់ធំនៅចំនួនទឹកប្រាក់100លានរៀលចារហូតទៅដល់70រង្វាន់ហើយម៉ូតូ Scoopy i ចាប់ចំនួន70រង្វាន់ទូរស័ព្ទ iPhone XS ចំនួន70រង្វាន់ហើយរួមជាមួយនឹងរង្វាន់ free តែបៃតងអ៊ីជីតាន់នោះគឺរាប់លានរង្វាន់ទៀតហើយរុះរាន់ឡើងចាអ្នកដែលមានសំណាងគឺបានខ្លាចទៅជាសិទ្ធិចាំបន្ទាប់អាចជារូបអ្នកបាទកាលពីម្សិលមិញបាទអ្នកនាងសៀងហៃនៅខាងខេត្តបន្ទាយមានជ័យបាទត្រូវរង្វាន់ធំ100លានរៀលដែរពីតែបៃតងអ៊ីជីតាន់ចាបាទហើយថ្ងៃនេះបាទរីករាយបាទប៉ុណ្ណេះរួចហើយលីដាបាទនៅគេហៅចូលឆ្នាំថ្មីរួចហើយ100លានរៀលដកតកលាស់កលាស់លានហ្នឹងរួចបាទបាទអរគុណបាទជួយអបអរសាទរទៅដល់បងប្អូនយើងដែលបានទទួលនៅរង្វាន់មហាសាលបាទ100លានរៀលពីតែបៃតងអ៊ីជីតាន់